dương một mơ pi vị thiên nghiក្នុងការធ្វើសាច់ជ្រូកខ្វៃបំពងដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានមើលស្បែកវាឡើងស្រួយខ្ញោកហ្មងខ្ញុំប្រើសាច់ជ្រូក3ជាន់1គីឡូពេលដែលទឹកពុះហើយខ្ញុំដាក់វាស្ងោរដាក់ស្ងោរវាចំនួន 5-10 នាទីអំបិល1ស្លាបព្រាកាហ្វេ2ចេង1ស្លាបព្រាកាហ្វេពេលដែលបាន 5-10 នាទីហើយខ្ញុំស្រង់វាឡើងធ្វើក្បិតមកឆូតវាជ្រៀកអញ្ចឹងដើម្បីពេលដែលយើងប្រឡាក់ទៅវាចូលជាតិគ្នាល្អយកសមកចាក់ស្បែកវាឲ្យសដើម្បីពេលដែលយើងបំពងទៅវាស្រួយឆ្ងាញ់អានេះទឹកសម្រាប់ប្រឡាក់ជ្រូកខ្វៃនេះខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំនឹងដាក់ link នៅក្រោម comment ខ្ញុំប្រើវា3ស្លាបបាយខ្ទឹមសច្រាមនឹង2ស្លាបបាយស្ករស1ស្លាបបាយទឹកស្អ៊ីវ1ស្លាបបាយប្រេងខ្យង1ស្លាបបាយទឹកស្អ៊ីវខាប់1ស្លាបបាយទឹកស្អ៊ីវខាប់ខ្ញុំដាក់វាដើម្បីយកពណ៌វាឃើញស្អាតបើសិនជាយើងចង់ប្រើក៏បានដែរប៊ីចេង2ស្លាបកាហ្វេអំបិល1ស្លាបកាហ្វេដាក់ម្រេចចូលលាយគ្រឿងផ្សំឲ្យចូលជាតិគ្នាល្អដាក់ប្រឡាក់សាច់ជ្រូកឲ្យចូលសព្វជាមួយនឹងគ្រឿងផ្សំឲ្យបានល្អបន្ទាប់ពីវាចូលជាតិគ្នាល្អហើយខ្ញុំផ្អាប់ទុកវាចំនួន20នាទីបន្ទាប់ពី20នាទីហើយខ្ញុំដាក់អាំងវាចំនួន10នាទីក្តៅភ្លើង200អង្សាសេខ្ញុំដាក់អាំងអញ្ចឹងដើម្បីពេលដែលយើងបំពងទៅកុំឲ្យវាផ្ទុះបន្ទាប់ពី10នាទីហើយខ្ញុំយកវាឡើងពេលដែលប្រេងឆាក្តៅហើយខ្ញុំដាក់វាបំពងទុំដាក់ចទាកលពីក្រោមអញ្ចឹងដើម្បីកុំឲ្យវាខ្លោចដាក់បំពងរហូតដល់ស្បែកវាស្រួយបន្ទាប់ពីស្បែកវាស្រួយហើយខ្ញុំថេត្រឡប់វាមួយជំហានទៀតដាក់បំពងរហូតដល់វាឆ្អិនល្អបន្ទាប់ពីវាស្រួយហើយឆ្អិនល្អហើយខ្ញុំស្រង់វាឡើងសាច់ជ្រូកខ្វៃបំពងរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា